្មានភាពជោគជ័យណាដែលបានមកដោយងាយងាយនោះទេឧបសគ្គពិតជាមានច្រើនប៉ុន្តែមិនថាអ្នកបរាជ័យប៉ុន្មានដងអ្នកមិនត្រូវបោះបង់ឡើយដោយសារតែការបរាជ័យទាំងអស់នោះហើយនឹងក្លាយជាអ្នកនាំផ្លូវទៅកាន់ភាពជោគជ័យពុកពីដើម្បីជោគជ័យស្រាបៀកកម្ពុជាជំរឿសសម្រាប់អ្នកឈ្នះពិសាដោយការទទួលខុសត្រូវ